រដ្ឋមន្ត្រីមហាផ្ទៃស្នើសុំនាយករដ្ឋមន្ត្រីអនុវត្តការរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកឡើងវិញចាប់ពីថ្ងៃទី1 ខែកញ្ញាតទៅដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដើម្បីទប់ស្កាត់និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍អត្រាស្លាប់របួសនិងការខូចខាតទ្រព្យសម្បត្តិរួមចំណែកជំរុញការអនុវត្តគោលនយោបាយកាត់បន្ថយភាពក្រីក្ររបស់រាជរដ្ឋាភិបាលលោកអបនាយករដ្ឋមន្ត្រីសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានស្នើសុំគោលការណ៍អនុញ្ញាតពីសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីអនុវត្តវិធានការរឹតបន្តឹងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកឡើងវិញចាប់ពីថ្ងៃទី1 ខែកញ្ញាឆ្នាំ2026តទៅបន្ទាប់ពីបានផ្អាកដោយសារស្ថានភាពសង្គ្រាមតាមព្រំដែននិងវិបត្តិសេដ្ឋកិច្ចសកលដោយសង្គ្រាមនៅមជ្ឈិមបូព៌ាក្នុងលិខិតស្នើសុំអនុវត្តការរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកឡើងវិញនេះលោកអបនាយករដ្ឋមន្ត្រីសសុខាបានគូបញ្ជាក់ថាការរឹតបន្តឹងអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកនិងអនុវត្តតែភូមិសាស្ត្រដែលមានគ្រោះថ្នាក់ច្រើនរួមមានរាជធានីភ្នំពេញខេត្តព្រះសីហនុខេត្តកណ្ដាលខេត្តកំពង់ស្ពឺនិងខេត្តស្វាយរៀងផ្ដោតលើអំពើល្មើសដែលបង្កគ្រោះថ្នាក់រួមមានការបើកបរលើសល្បឿនកំណត់ការបើកបរក្នុងស្ថានភាពស្រវឹងការមិនគោរពសញ្ញាសិទ្ធិអាទិភាពនិងភ្លើងស្តុបនិងការដឹកជញ្ជូនទំនិញសំពីងសំពងសូមជម្រាបថាក្នុងឱកាសផ្អាកការរឹតបន្តឹងអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកក្នុងឆមាសទី1ឆ្នាំ2026គ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសបានកើនឡើងគួរឲ្យកត់សម្គាល់ធៀបនឹងរយៈពេលដូចគ្នានៃឆ្នាំ2025គ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកមានកំណើន213លើកស្មើនឹង 20% ចំនួនអ្នកស្លាប់មានកំណើន79នាក់ស្មើនឹង 11% និងចំនួនអ្នករបួសមានកំណើន468នាក់ស្មើនឹង 32% គ្រោះថ្នាក់ទាំងនេះបានកើតឡើងដោយមូលហេតុការបើកបរក្នុងល្បឿនលឿន 46% ការមិនគោរពសិទ្ធិអាទិភាព 22% ការមិនប្រកាន់ស្ដាំ 12% ការវាយចែង 7% ការបត់មិនប្រយ័ត្នចំនួន 6% ការបើកបរក្នុងស្ថានភាពស្រវឹង 4% ការមិនគោរពសញ្ញាចរាចរណ៍ 2% និងកត្តាយាន 1%